vậy tới men sủa lên nè ờ bà đâu men men luôn luôn chăm ta vậy tới men chăm ta lơ lai chăm ta còn bắn chăm ta chăm vậy tới đây là tới tiếp ba tầm sân chạy thì chạy tới hơi còn bắn chê kê thì bắn nó men sủa chăng nát pro cái hiệp trong ca kia ca bạc cuốn muối muối cái sờ men ca hiệp trong thầm thở hộp chăn nắng cái men bọc sờ hộp chăn nắng cái hộp chén nha bọn hai phụ nhóm cái thơ chăng chén nha hai phụ nhóm mà tha thì bài ca bạc cuốn còn men đọc bởi vì nó là bởi vì lôi là phụ nhóm cứ sành vì sai cái là này cái ba men trong coi trong chê kê đi ba nè là coi nhóm cứ nhóm bạc lôi vì sai cái là này cái tăng pi bằng pi chăn muốn hỏi tăng pi cho nó nhóm đa thơ caster chứ mc chứ tam net bắt bàn lôi đấy cứ bàn thành băng là sạch nhà mà cái nào té và cô chấp vô video tới tiếc render mà dục cái render para pe mà dục upload cho youtube para pe mà dục tiếc phong tới bàn tại mà rồi ví dụ tại bên nó mơ mà sọc mai mong video nó cứ mà rồi ví dụ hỏi con nó comment phải chứ đang con chê mà pa lại tập bay đi đây comment này thì tới chăm chờ mong con đơn chỗ con chăm tư như vậy nhưng mà chỗ là chứ cô ba cứ cái vì thế quạt cô mà cô ba đôi khi sao quạt chạy cả tạ kê chạy cho cái thực ca họ đây men mà đứng ngó thử cái ở thử rồi chơi coi thử phải rồi chẳng thì ai chơi miếng khói và chẳng dân nghiệp mà mở cả cuộc ai chỉ bị phạt bị sủng nặng bao che chẳng âm gì hay gì đó bị phạt chấm đua sẵn ăn phạt công tơ phạt để đấy phong này bà đi đại gặp ở cả anh gì pram kia ô có đôi chơi lại đi extra đời môn nắng ở phạt ở đời mai khơ lại những quạt thô băng là nắng đạo tới bay mà chua tới bay nè bà cái đá cắm ốp bay nè đùa buồn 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 chạy chạy đen chạy đen rồi nó bạn thọ thọ bạn buồn kia hơi phèm kia thiệt bà anh chơi chả mơ vẹn này còn bạn buồn kia hơi phèm kia thiệt đọt bà này ok bà. Mà đó cái ngắt đi ô phải chỉ miệng đi xì chẳng còn bao nhiêu thằng cổng đà cổng đà ô ở đây nè ô đà cái chỗ khơi xiêm ở khơi nè bà khơi ngắt bay bên xiêm ở khơi nè cái giấy khơi sân cái chụp sân cũng thoát ra lấy giấy khơi sân dương ngắt plat chúng ta kê bông dậy khi nia chúng ta bông con dậy khi nia chứ nè chứ dương cầm lọc bí dương cho e vinh chúng ta chứ dương bánh bi phần màn khóa dương cục bụng trao muối hay dương đa đòi kê lưu sử lệnh thôi dương cầm lọc bi thì lệnh e á tỏ mai dương sạch cho bánh trâu mà ồ bà nâng sạch tích nít có để xì chạy cái kia mình ta xâm đạp krom để miếng bao bì sao bà cốt dù chứ nắm và đôi chỉ cục krom sang là ca krom của nai bán con ăn nghe chanh bao là bảy chân chân này còn là bên khác con ăn chanh bao của loại bia đói ta có ai ở hà sắp từ ba sắp bia đói vào này chúng ta những đặt bi mơ bi cái nòng ta dương cân ăn bi cái ai chờ rồi chân nghe lên e đội chui e mưa cái đá đấy cái bọc bi máu bi bên là mang nóng cái đá bùn bán thối snap đặt map mà thôi chân nó so mua nhà tiên là có ai tên na các bạn đấy bạn trong trong cái ai thôi sorry all brother chụp bà còn dễ hướng tại tàu nẹp và cột tích cái cầm ấn mưa sầm đầy âm gì rồi và những dễ nặng ngon khi vô bị ca và cột phong đai và của cho mình sắp nạc cái này nẹp nẹp test này cái chui vô khi à qua bốn nhóm nhóm vào hai cái trang bị trang bị bốn bị màn trang bị trang tài khoản bật tha ô prono một kia bật hai tập đây chơi đi ô snap luôn và là cắt cả mày nhé nhóm bốn chưa vậy tư นักขวควอนดาหัวสักเธออมซีนะปีชนามจ้องหมมเลงเนี่ยมันกระดทำไมชนามให้หมอยังเธออมซีแกมยุ่งแม่ตุ่มเลงไอ้เคนั่งไงเลงตั้งการบ้าสไลด์สกรีนให้ขมุ้ยก็ทาจะสไลด์สกรีนของกูของใครสไลด์สกรีนปวดปวดอะไรนี่ปลาโซ่พวกแม่ปลาโซ่เมาไอ้เนาะปวดตาต้องจะปีบูมันน้องดิสามจะไว้บินที่จองได้ก็ไอ้นี่กุ๊บออกเมียกาออกหลบเอ้น้องก็โดนจุดหลบฟรีฟ้องก็ไอ้นี่นี่นี่มวยเคียบมาท้าจะได้จะเลือกโปรโน่ได้จะได้เลือกบ้าบีบูมกับป้าคนนี้ได้คนนี้เรนนี่ปีเคียบได้จะเลือกที่เมียกาปนตายซีฟอนนะบ้าสำหรับเนี่ยระมัดบีบ้าก็ไอ้นี่ยังไม่ได้ไฟมิลิเตอรี่บ้าอาโจมาโดนซีฟอนได้ไม่เนี่ยเย็บใบเนี่ยบ้านได้แต่เต้กันนะไปได้ไฟมิลิเตอรี่นะซอแต่ปีเนี่ยตายไปน้องตายสแนปบอกก่อนเลยพองได้จะก่อนอันเมียกาแต่นั่งก็ไหลได้ก็สงสัยโดยเฉพาะบีบูมบีเหลือเยอะผัวบีเหลือเยอะบัดบางทางก็โกรธด้วยบีเหลือเกย์โดยเฉพาะโอ้ห่วยซอกระดาษมุกควักเมื่อเคลื่อนได้ปนใจรินนี่เจ็ดอัศนัยเช้าใต้ปนนอไกลนี่คือเนี่ยก็โจทย์แต่บังบังมุกมวยเฟอร์รี่บังมุกเกย์ดักได้เลือดสักปนใจมาปิดแค่กระดาษมาตาอ้อยปีใจแน่นบ้าเนื้อซอเชียงตะปูนตะนอใต้ปนนอจังเฟอร์รี่ไกลนี่ก็เนื้อซอเชียงตะปูนตะนอไกลนี่อาจจะเช่นบังอย่างนั้นบีแข็งซึ่งปนใจซีฟอนได้ตะนอหัวตัวน้อยมันลอยเบี้ยร้อย
អូដល់អត់តន់ទេបាទប៉ុន្តែគេមកកាក់ពីផ្លូវទៅណាក៏អត់រួចដែរបាទក្រុមដំណៃខចង់ក្រោយមិញគាត់អត់មានស្ត្រូហ្គេមទេបាទគឺអត់មានគប់ហ្គេមចោលទេបាទគឺគាត់លេងដោយតាមទឹកមែនតើដោយគ្រឿគាត់គឺខាងដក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 បាទដករមមើលបែបទាំងអស់ចាំគេដោះប៊ូមញ៉ាំបាញ់ចាំគេដោះប៊ូមញ៉ាំយើងឈ្នះមកអូអត់មានចូលស្លុយទេបាទយ៉ាងណាវិញហាក់ដូចចង់សងប៊ីហ្វាសបាទចឹង5មីត្រីហាក់ដូចជាយកប៊ីហ្វាសចំនួនស្រាស្វាគុំទៅលើដំណៃខនេះខ្ញុំផងដែរបាទអូប៉ាកន្លែងនេះគឺចៃដែនមែនបាទមួយទៀតបាត់ហើយតែកាច់ទៅលើ ferry អញ្ចឹងកន្លែងនេះ TNT ក៏បានមួយអូកន្លែងនេះ TNT អាចយកបានមួយ kill ឡានទេគណៈពេលដែលចៃដែនបាន2 kill ឯងដែលដើរកាត់មួយនឹងសិត MC 1 kill គណៈពេលដែលរីនេះក៏ snap ដាច់ទៅលើ TNT ដូចគ្នាសមាជិករបស់ Fire Military នៅសល់តែ2នាក់តែប៉ុណ្ណោះបាទដែល Michael ពេលនេះនៅសល់គ្នាទៅដល់4នាក់ចង់ទុកក៏ល្អបុកក៏ល្អអញ្ចឹងល្អមែនទេបាទបាទប៊ូមគាត់ដូចជាជ្រុះកន្លែងគ្រោះមែនទេបាទគាត់បោះចោលនៅក្រោយនេះអញ្ចឹងយ៉ាងណាវិញប៊ូមគាត់ជ្រុះកន្លែងគ្រោះថ្នាក់ទេ5មេត្រីនៅតែសល់ឱកាសតដៃជុំបីជាគ្នារបស់គាត់សល់2នាក់ដែលផ្ញើក្តីចំណំទៅលើអូធីនៅរីននេះរីននេះដាក់ដូចជាដងកម្មនៅបាទរីននេះ snap ដល់ដែរអញ្ចឹងរីននេះបាញ់ផាយមិញបាញ់លូឆ្អែតឯងគាត់ថាប៉ុន្តែអូនភីងចូលតែឆាតទៅលើចៃដែនបាត់ទៅហើយអញ្ចឹងដូចតែខ្ញុំបាននិយាយបាទ4នាក់អាចផ្ដាច់2ពីក៏អាចផ្ដាច់4បានវិញហើយពីក៏អាចយកឈ្នះទៅលើ4បានវិញដែរអញ្ចឹងយើងចាំមើលទាំងអស់គ្នាបាទយុទ្ធសាស្ត្រគឺប្រែប្រួលអូអូបីត្រូវមិញគេរំគេរំកន្លែងហ្នឹងគឺគាត់ snap ហើយអ្នករំឆ្លាតហ្នឹងគាត់ដឹងគេ snap ហើយគាត់ទៅរំកន្លែងហ្នឹងទៀតនេះក៏ឥឡូវគេរំកន្លែងហ្នឹងឲ្យបាញ់នេះព្រោះចាំមើលកន្លែងស៊ីទឹកស៊ីទឹកចិត្តហ្នឹងចាំមើលរីនីបាញ់កន្លែងហ្នឹងទៀតអត់អត់បាញ់ទេបាទអត់ចាញ់ទឹកចិត្តទេបាញ់ហើយគាត់អត់បាញ់ទៀតបណ្ដោយមុនហ្នឹងគេរំហ្នឹងឯណាគាត់បាញ់ហ្នឹងឥឡូវនេះឥឡូវបាញ់ហ្នឹងទៀតបាញ់ហ្នឹងទៀតគេរំទីមួយបាញ់យកដែរម្ដងបាញ់អូគាត់បាញ់រំហ្មងដល់តែគេរំដល់ឯងមើលម៉ែបគេរំវិញខិតទៅក្រោយប៉ុន្តែ C4 គឺអាចនឹងគេយកដាក់ប៉ុន្តែអ្នក Snap គឺគាត់ Snap ចូលទៅកន្លែង B Boom ប៉ុន្តែអូនធីងឆ្លៀតឱកាសបានល្អមែនតើដាក់ Boom បានសម្រាប់ប៉ុន្តែឃើញអ្នក Snap អូផ្លាច់ទៅលើអ្នក Snap គូដៃត្រង់មែនតើអី black បាទកន្លែងនេះអ្នកខាងក្រោយមកបាត់ទៅហើយបងហើយទៅលើ2នាក់អូនភីងក៏ដូចជារេននេះ C4 នេះគួរដោះបានយ៉ាងងាយតែម្ដងបាទអូឃើញលេងលូពីក្នុងវិញមើលតាន់ប៉ុន្តែយ៉ាងណាវិញមិញដៃ snap ហើយជួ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 យកាន់គេលូទាំងពីរតែគាត់ទៅរត់មក snap ដូចក៏រត់អត់មានរត់ផងបាញ់ផង snap ដូចរត់ចោលស្រុកហ្មងប៉ុន្តែគេបាញ់ពីក្រោយយកហ្មងបាទហើយគាត់ដឹងថាគាត់កំពុងខ្លៃគាត់បាក់ចូលចូលចិត្តណាបាទអញ្ចឹង OJK គឺគាត់បានឈ្នះឡើងទៅដល់វគ្គនិយាយទៅចាំប្រកួតយកលេខ1លេខ2ហើយគាត់កំពុងតែមើលពីក្រុមហ្នឹងតើក្រុមណាអាចមានឡើងទៅប៉ះគាត់ប៉ុន្តែរេននេះមួយ snap អត់ដល់ហើយតែ snap ទៅលើអ្នក snap ខ្លួនដូចគ្នាហើយសតខ្លួនតែម្ដងបាទគឺជាចំណុចដែលដៃ snap ទៅអូកន្លែងនេះចេញបាញ់យកតែម្ដងគប់សប្រាស់មួយគប់ព្រមផងទៅមកប៉ុន្តែប៊ូម2របស់ Fire Military ល្អជាងផ្ដាច់ទៅលើសមាជិករបស់ Device Core ទាំង2សិតចូលទៅកន្លែងនេះនៅសល់ឈៀងតែ21តំណតែប៉ុណ្ណោះតែគាត់បន្តការឡើងទៅពីលើប៉ុន្តែមួយប៊ូមរបស់រីនីផ្ដាច់សិតទៅមើលរឿងជីងចាំងមកទៅហើយអញ្ចឹងនៅសល់តែឌីវិកាតែប៉ុណ្ណោះបាទកាពីតែនស្រស់ស្អាតបាត់ដំបងកន្លែងនេះបាទយ៉ាងណាវិញតែប៉ុន្តែគេខ្លាញ់មែនរបស់ឌីវិកាបាត់ទៅហើយបាទឱកាសនេះ Fire Military អាចនឹងយកបាន1 point ឯងបាទប៉ុន្តែឌីវិកាក៏សំឯងអាចបាញ់មួយ3បានដែរឬទេកន្លែងនេះគាត់ឃើញមួយគាត់តែចេញបាញ់មួយស្មើមិនឈ្នះ Ferry ទេបាទfinally អូមែនតើ5 literary បានមួយ point បាត់ទៅហើយបាទមិនអស់មែនតើគ្រាន់តែដៃ snap យើង5 literary ដៃ snap យើងបាញ់ដៃដៃ snap គេដៃកានគេក៏ដូចគ្នាដៃកានរបស់ Fire MC ចប់គេបាញ់ដៃដាច់ដៃ snap យើងយើងពៀពេលយូរទៀតនោះត្រូវ snap ទៀតនឹងចូលដល់ហើយពីប៊ូមប៊ូមទៅប៊ូមមកប៉ះទៅប៉ះមកមក plan ហ្នឹងគឺសសមាជិកតែម្នាក់តែប៉ុណ្ណោះសម្រាប់ Fire MC ចូលសសដៃផងដែរបាទនិយាយទៅ5 literary នឹងគ្នាតែយើងបាញ់ដៃ snap គេចឹងដៃកានគេអាចភុះចូលមកយកហ្មងគេចូលពៀពេលយូរក៏ snap គេដាច់ហ្នឹងហើយបាទចឹងគេស្រោចប៊ូមចោលក៏គ្រាន់តែគ្នាគេហៅ map B boom ចឹងដងស្រោចប៊ូមទៅគឺបានលទ្ធផលល្អមែនបាទសម្រាប់ការលេងរបស់ខាងក្រុម5 literary បាទចឹង5 literary អាចតមួយបន្ទុកមកវិញឥឡូវ5 literary នៅខាងបុកវិញម្ដងចំណែកក្រុមដំៃខលខ្ញុំតែងតែនិយាយមិនដាច់ពីមាត់ក្រុមដំៃខលកាលពីរដងនៃប្រខែប្រគនតំបន់ទី3ដែរជួបជាមួយនឹងក្រុមនៅពេលគាត់នៅពូលមួយក្រុមដំៃខលហ្នឹងនៃប្រខែនៅមួយដំៃខលគឺឈ្មោះពូគាត់ស្តៀងគ្នាមែនតើគាត់មាន MD ក្បាលMC មួយ NC កតុយហើយដាក់គ្នាចឹងដូចគ្នាអញ្ចឹងឲ្យតែ2នេះបត់បាក់គ្នាគឺមើលមកស្តៀងគ្នាខ្លាំងមែនតើបាទបាទតែឆ្នាំនេះ Neverkhae អត់ប្រកួតនៅតំបន់ទី3ទេ Neverkhae សាតុបតែប្រកួតនៅតំបន់ទី4បាទអញ្ចឹងក្រុមការងារដែលអ្នកដែលចាំមើល line នៅតំបន់ទី4ជាពិសេសអ្នកនៅតំបន់ហ្នឹងហ្មងអាចញ៉ាំគ្រឿងសមុទ្រពីខាងក្រោយខ្នងសមាជិក Neverkhae ឲ្យមើល line តែម្ដងបាទនិយាយលេងឯងតែញ៉ាំអីអរនេះពេញណែតគេឈ្ងុយគេប្រកួតអត់កើតបាទបាយរំបាញ់មកកំពុងកោពោះហងឈ្ងុយមកទៀតកុំម៉ៅចោលដែរបាទនិយាយលេបាទអញ្ចឹងយើងចាំមើលការលេងរបស់ពួកគាត់ទាំងអស់គ្នា
ប៉ុន្តែមួយផ្លែតខាងបុកគឺហ្វាយមេតារីអត់មានសំខាន់ណាទេហ្វាយមេតារីតែក្រុមក្រុមទៀតយើងទៅបានមកគាត់និយាយគេនាំមកយើងពីរមួយយើងមានការអ្វីលេងមួយគេថាពេលដែល snap របស់យើងតើអាចដាច់ snap របស់គេដូចទឹកមុនបានដែរទេនិយាយទៅហ៎មែនថាខ្ញុំនិយាយអីទៅលើ Bruno ហើយប៉ុន្តែអូប្រាសល្អមែនតើ Be Fairy ប៉ុន្តែ Rio ផ្ដាច់ទៅលើ Chai Den បាន1 kill headshot យកតែម្ដងប៉ុន្តែអ្នក A លើបាទសម្រាប់ចិត្តលេង A តែម្ដងគណៈពេលដែលអ្នកកាន់ C4 គឺនៅ B ប៉ុន្តែ Rio snap ក៏ snap អើក៏បាញ់ផ្ដាច់ទៅលើសិតដូចគ្នាទីវិការក៏បានសង Fairy Fairy មកវិញដូចគ្នាអញ្ចឹងកន្លែងនេះបាទចុះតែបាញ់យកតែម្ដងប៉ុន្តែឈាម27មួយ snap របស់ Rini សងភ្លាមតែម្ដងប៉ុន្តែ C4 ជួរនៅតំបន់ B ប៉ុន្តែឆេងឃើញគេហោះគាត់មួយប៉ុន្តែនៅតែអាចការបានជាមួយនឹងទីម្ការបាទដាច់ដោមែនទេកន្លែងនេះឃើញដៃឆែជួរនៅ A លើមួយប៉ុន្តែកន្លែងនេះមួយមួយសិន C4 ដាក់បានសម្រាប់នៅតំបន់ B ពៀមកដូរយកឈ្នះបាទអូមិនពៀទេហក់ចូលមកឆេងដាច់យកតែម្ដងបាទកន្លែងបាញ់ហ្វ្រីគេជាប់នៅកណ្ដាលហើយបាទយ៉ាងណាវិញមិញអាណិតអូនភីងបាទគេហៅបែប B boom គ្រាប់ដាច់អូនភីងចូលទៅដល់បាញ់ដូចគេចេញមកក្បាលចូលទៅដល់ហ្នឹងក្បាលមួយលូឆាន់នេះចាំមានថាមកគ្រាប់ហើយមកគ្រាប់ឬក៏ពីរគ្រាប់ខ្លួនហើយបាទក្បាលយ៉ាងណាវិញអូនចិត្តខ្លាំងតែគ្រាប់វាចេញលឿនហើយសាប់តែប៉ែងយកមកអញ្ចឹងមកប្រើនឹងទ្រឹកដាច់យកនឹងចូលរួមសំដាយតែហើយខ្វាញ់យ៉ាងបាញ់មិញនេះងូបារីអូលោកមែនទេឆាប់ដាច់ទៅលើ Pro Note ដែលជាដៃស្នាត់ធ្លុះដែលនៅ A ធំស្ថានភាពតាមតឹងមែនទែនសម្រាប់ក្រុមអូនៅកណ្ដាលទាំងពីរគឺ The Michael ហើយនិង Five Metric ក្រោយពី The Michael នៅមក Five Metric ទី2 Five Metric ក៏អាច comeback មកវិញទីស្មារតីគ្នាឥឡូវនេះមកដល់ point 2ស្មារតីក្រុមទាំងពីរហាក់ដូចជាតិចចិត្តប៉ុន្តែដៃ Gan ហាក់ដូចជាមិនអស់ចិត្តទេបាទចេញប្រលាក់គ្នាគឺ Bruno ដាច់បាត់ទៅហើយប៉ុន្តែរីនេះយើងគួរចាអារម្មណ៍គាត់ Snap C ប៉ុន្តែដូរ Snap ឲ្យ Divica Snap យក Hanson វិញតែម្ដងតែផ្ដាច់ទៅលើ Fairy បាទមិញខ្ញុំពុកតែនិយាយថាចេះថ្ងៃហ្នឹង Bruno អាច Snap អត់សូវស៊ីសោះមិនថាអីទេការលេងគឺជាការលេងបងមនុស្ស5នាក់អញ្ចឹងពួកគាត់មានយុទ្ធសាស្ត្រលេងឯងពួកគាត់ដឹងថាត្រូវបាញ់មិនមិនដៃកានលេងមិនដៃស្នេបលេងមិនឯងប៉ុន្តែចូលចោះស្ដាយ Bruno បាញ់អត់សូវស៊ីមែនថ្ងៃហ្នឹងប៉ុន្តែគាត់ក៏ធ្វើបានល្អដូចគ្នាតែមុនគាត់បាញ់ស៊ីមែនតែហើយមកហ្គេមចុងក្រោយគាត់ប្រហែលអាចគាត់ដូចសយអាសើចាញ់អាចអត់ចាញ់អីចឹងណាឥឡូវ Divica គាត់ចុំហើយបានស៊ីបាញ់កានវិញបាញ់ស្នេបវិញបាទអញ្ចឹងជុំកាយើងចាញ់ឲ្យអូនធីមគេយើងដូរ position មកខ្លាំងនេះឥឡូវដូរទៅ Divica ដៃកានរបស់ Bruno ចូលទៅចឹងគេឆាបដាច់ប៉ុន្តែដៃស្នេបប៉ូឌីវិការក៏អាចស៊ីបានដូចគ្នាហ្នឹងហើយអញ្ចឹងចូលមកវិញដូចគ្នាប៉ុន្តែមួយឃៀលទៀតបាត់ទៅហើយពីឌីវិការស្នេបយកហេតសតតែម្ដងប្រដាក់លើរីអូបាទក្បីពេលខ្លះនិយាយអូនណាដូចជុងការឌីវិការកាន់ខ្លាំងជាងស្នេបហ្នឹងថ្ងៃតែថ្ងៃហ្នឹងនិយាយថាជាអូនបោះប្រូណូទៅអញ្ចឹងឌីវិការកាន់ស្នេបម៉ាំងស៊ីហើយភីច្រិននិយាយថាយើងចាប់បាញ់គ្នាតែនិយាយថាតិចនិចបាញ់ខុសគ្នាលើមកថាឥឡូវយើងដឹងដៃស្នេបរបស់ប្រូណូយើងដឹងអ្នកហ្នឹងដល់បាញ់ឡៃហ្នឹងឡៃហ្នឹងបងទីនិចក៏ដែរចឹងនៅពេលដែរឌីវិការកាន់តិចនិចក៏ថ្មីហើយក៏មិនដែរសូវកាន់ស្នេបអញ្ចឹងពេលមកកាន់ស្នេបក៏ស្នេបមកផ្លែកសមាជិក5នេះទេគេបាក់គេឆ្ងល់អស់2 kill គេសណ្ឋាតែមើលជីងចាំងនេះសារតែគ្រាប់ស្នេប2គ្រាប់បាទគឺរីអូហើយនិង Fairy គឺគាត់ពិតជាអត់អស់ចិត្តទេបាទងាប់នេះសារគ្រាប់ស្នេបប៉ុន្តែពេលវេលានេះនៅសល់1នាទីប៉ុន្តែយន់នៅតែអាចប្រឡែងឲ្យឌីវិការស្នេបមួយមួយសិនមិនដល់យន់អត់មានទេគណៈពេលដែរកាន់ C4 គឺនៅតំបន់ B តែប៉ុណ្ណោះមិនមែននៅ A ទេប្រហែលជាពុតយុទ្ធសាស្ត្រនេះបុកចូល B តែម្ដងប៉ុន្តែកន្លែងនេះសាយក្បៅផងអីផងអត់ទាន់ឃើញអ្នកនៅយាមនៅ B ទេប៉ុន្តែឃើញមួយដាក់កន្លងទៅចំហេតសតយកតែម្ដងពីអូនភីងបាទសុទ្ធតែអ្នកបាញ់ផ្ដាច់ទៅលើអូនភីងប៉ុន្តែ C4 ដាក់បានសម្រេចនៅតំបន់ B កន្លែងនេះនេះវាការស្នេបបានមួយគៀទៀតតែស្នេបទៅលើដៃស្នេបធ្លុះដូចគ្នាអញ្ចឹងនៅសល់តែម្នាក់ឯងចុងក្រោយបាទគឺនៅសល់តែឆេងតែប៉ុណ្ណោះកន្លែងនេះឆេង1ទល់នឹង4បានដែរទេនឹងដោះ C4 មួយគ្រាប់ក្នុងពេល25វិនាទីកន្លែងនេះជួយគេឆេងមកចង់ឆាប់ពីកន្លងប៉ុន្តែគេពីកន្លងបានមិនដឹងធ្វើអីគេទេអូបាទហើយមិនដឹងបាទអឺបាទនិយាយទៅគេ3 4កន្លងគេលេងមួយគាត់ហ្មងណាមិនមែន spray transfer ណា spray អឺម៉ែ transfer បាទនិយាយទៅគាត់សង្ស័យឯងក៏ណាគាត់បាញ់ទាំងអស់ទទួលស្គាល់គាត់កាន់ការអ៊ូឆាំងមិនដាស់មែនតើ B4 ទីកន្លងចុះធ្វើស៊ីទីកន្លងចុះ B លើយើងមកបាញ់ទៅបាយមែនប៉ុន្តែចូលរួមសោះដែរ25វិនាទីបាញ់មនុស្ស4នាក់នឹងដោះ C4 មួយគ្រាប់គាត់ធ្លាប់ធ្វើបាននៅពេលដែលការប្រកួត5នាទីប៉ះជាមួយនឹងsuccessful គាត់ពេលហ្នឹងគាត់ successful ឆេងហ៎ successful ប៉ះជាមួយនឹងអូសងទៅសងមករីនេះក៏ snap C ដូចគ្នាប៉ុន្តែកន្លែងនេះ MC ចូលតែតាមឯធំក៏ផ្ដាច់បានប៉ុន្តែសមាជិករបស់ Five Military ដាក់សមាជិក The Michael 2មកវិញដូចគ្នាបាទបាទនិយាយទៅផ្ដាច់គេមួយគេផ្ដាច់ពីរមកវិញប៉ុន្តែ Bruno កាន់ snap ផ្ដាច់ទៅលើ On Ping wow អ
ត់យល់ពីយុទ្ធសាស្ត្ររបស់គាត់អត់ដឹងថាម៉េចទេដូរចោះដូរឡើងទៀតហើយឬក៏មិញប្រូណូដាច់ឌីវិកាអ្នករើស្នេបមកបាញ់យើងអត់ដឹងទេយើងអត់ដឹងទេបាទចឹងយុទ្ធសាស្ត្រគាត់ប្លែកមែនតើខ្ញុំកាខ្ញុំបាញ់ដាច់ឌីវិកាអូស្នេបគេស្នេបខ្ញុំស៊ីស្នេបគេបានហើយតាមពិតស្នេបនៅប្រូណូអ្នកណាវិញនៅពេលដែលមានហេរ៉ូមានគ្រាប់ស្នេបច្រើនក៏ដូចជាមានទឹកដៃអ្នកកាន់ស្នេបបានច្រើនយើងក៏ស្រួលលេងជាមួយនឹងយុទ្ធសាស្ត្ររបស់យើងផងដែរនៅពេលដែលយើងមានគ្នាអាច switch role គ្នាចឹងគេក៏បាក់ចាប់ technique ដូចគ្នាហ្នឹងហើយបាទចឹងយើងចាំមើលថាការប្រើប្រាស់ធនធាននឹងរបស់គាត់មកជួយដល់ប៉ុណ្ណាបាទថាហើយមិនមែនសោយទេណាមិនអ៊ីលក់លោតឆាននឹងតាមទៅដូចក៏អាចចូលប្រកួតដុត AK បានទេតើតើគាត់ហាត់ពុតលុតដំជំនាញលេង AK ច្បាស់លាស់បាទហើយណាប៉ុន្តែប្រូណូមួយឃៀតទៀតបាត់ទៅហើយផ្ដាច់ដៃស្នើធ្លុះដូចគ្នាបាទដល់រេននេះផ្ដាច់គាត់ញយឥឡូវគាត់ផ្ដាច់វិញប៉ុន្តែ3ឃៀតវ៉ាវវ៉ាវ4ឃៀតណាគេថាប្រូណូបាស៊ីបាទ What បាទហើយ MC ឡើងសាវនាកាមកមកគលបាទដើម្បីខ្លះខ្វះតែមួយបន្ទុកទៀតទេខ្ញុំទៅជម្រាបតិចអូនបើឡើងគាត់បាតារាងបន្ទុកគាត់វិញបាតារាងគាត់កាន់កានចូលទៅវិញវាឆាបដាច់គាត់ទៀតឥឡូវឈប់ជពាក់រត់ហើយគាត់ឈប់ជពាក់រត់ហើយបាទគាត់គ្នាគាត់កាន់ snap ម្ដងគាត់បាញ់មកវិញអូបាទអញសួរឲ្យមើលវិញបាទដល់ Michael ខ្វះតែមួយបន្ទុកទៀតតែប៉ុណ្ណោះយកជ័យជំនះទៅលើ Fine Military យកកៅអីទៅលេងវាផ្ដាច់ប្រុសណារីទីនេះខ្ញុំពេញសម្ដែង Fine Military បាទតែគាត់អាចអតោះដៃវិញបានដែរទេគណៈពេលដែលអាច comeback is real ឬក៏ I is I ព្រោះអីគាត់និយាយទៅ team របស់គាត់ហ្នឹងប្រកួត2តំបន់ហើយតំបន់ទី2ក៏ដូចជាតំបន់នេះតំបន់ទី3ប៉ុន្តែរីនេះស្លេបអាចប្រូណូមកវិញមកតើរីនេះអាចយក4ខៀនដោយប្រូណូបានដែរទេគណៈពេលដែលរីនេះមិញនេះស្លេបត្រូវប្រូណូរហូតតែប្រូណូមិញសងវិញសង4ហ្មងគាត់ក៏ស្នេបពីហ្នឹងដាច់គេនៅក្នុងលូសង្ហាល្អមែនតើអ្នកស្នាប់គេស្គាល់កន្លែងបាញ់ផ្លែផ្លែមែនតើបាញ់ដូចនិយាយចំមកបាញ់ដូចដឹងបាញ់នេះមើលឃើញហ្នឹងប៉ុន្តែគេអ្នកលេងហងថ្ងៃគេដឹងតែកន្លែងហ្នឹងតែលូបាទគេដឹងថាតើណាគេយើងបានដឹងថាលូតែគេដឹងតែកន្លែងហ្នឹងលក្ខទី1ឬក៏លក្ខទី2ឬក៏ធំ3ឬក៏អីណាគេដឹងតែអស់បាទចង់ឲ្យដល់ដៃយ៉ាងសហការមួយគេស្ដាប់លឺជើងម្ដុំណាតែបន្តិចគេហៅម៉ែគេច្បាស់គេដាក់ឲ្យចំឲ្យមើលនឹងជាចំណុចគួរឲ្យខ្លាចបាទនេះបន្ទាត់បាទបន្ទាត់បោះរីនីបាទអាចម៉ែតរបស់គាត់បន្ទាត់អឺរបស់គាត់ហ្នឹងអាចម៉ែតរបស់គាត់ដែរចូលលូសាបដាបដាសិនប៉ុន្តែសាក់ស្គនត្រូវគេអូបេខៀល Holy shit រីនីវ៉ាបាច់ទៅលើចៃដែនទៀតសាក់ចូលទៅកន្លែងកែងកាច់ឆុងលូហ៎ Yes fine នេះថាមិនអាចឲ្យផ្អាញ់នឹងគេទឹកគេបានទេ 1% ក៏ជាក្តីសង្ឃឹមបានដែរស្វែងបើតែដល់ Michael គេជាម្ចាស់ផ្ទះនៅដាក់ដំបងក៏ដោយយើងក៏ជាម្ចាស់ផ្ទះដូចគ្នាយើងត្រូវតែយកកៅអីឲ្យបានស្រែតតែចាញ់ពីឃីលដៃស្នេបវិញដៃស្នេបប៉ុន្តែរីនីដូចជាលឺជើងគេថាដល់អេលឺហើយអូ3ឃីលតើរីនីអាចធ្វើបាន4ឃីលដូចប្រូណូបានដែរទេកន្លែងនេះ4ឃីលអូឃីលសោះឲ្យប្រូណូឃើញវិញមក4ឃីលសងវិញតែម្ដងដៃស្នេបធ្លុះដូចគ្នាអើវ៉ាវឥឡូវ5នាទីទៅខាងបឹកមួយខ្ញុំជឿថាខ្ញុំ view តស្នេបឯងខ្ញុំជឿថាស្នេបដល់គាត់ counter តិចតិចគ្នាជាមួយស្នេបក៏ដឹងឥឡូវខ្ញុំទៅបាញ់កណ្ដាលផ្លែតគ្នា cover ខ្ញុំបាញ់កណ្ដាលដល់មួយអូគេមានបាក់កណ្ដាលមានម្នាក់កណ្ដាលបាញ់ត្រូវប៉ុន្តែអូគេបាក់បាញ់បានត្រូវទេប៉ុន្តែកន្លែងនេះគ្នាគាត់ចៃដែនបាទសងទៅសងមករីនេះបានមកគៀតែបដាច់ទៅលើចៃដែន TNT ប៉ុន្តែកណ្ដាលឡើងមកបាញ់ហ្វ្រីបាត់ទៅហើយទៅលើ Snap អញ្ចឹងកន្លែងនេះអាចនឹងបាញ់ហើយ2កណ្ដាលទៀតអត់ទីបោះ Map អត់ទីបោះកណ្ដាលបាញ់ទីវិការអ្នកបាញ់រីអូទេប៉ុន្តែរីនេះ Snap ដាច់ទៅលើ TNT ទៀតប៉ុន្តែសមាជិក2តនឹងស្មើកន្លែងនេះអាចតថ្លៃបានដែរទេមើលតែអ្នកខាងក្រោយនេះដល់បាត់ទៅហើយអាចនឹងជួប3 2 1ឃើញបាត់ទៅហើយកន្លែងនេះអាចចលោបានល្អប៉ុន្តែគុំរឹកកាក់កន្លែងនេះអាចចូលបានប៉ុន្តែរីនេះបដាច់បាត់ទៅហើយបដាច់ទៅលើសិតប៉ុន្តែឌីវិការដល់គេអត់ដឹងពីវត្តមានរបស់គាត់ថាគាត់ទៅណាទេឱកាសយកឈ្នះ3អូគេដឹងអូមួនចេញមកបាន4ស្មើទៅមកសំសម្លេងហោមួយមកអោប្រូនទៅបាទ5 military នៅតែធ្វើបានល្អគណៈពេលដល់ឥឡូវនេះ comeback Israel ឬក៏ Israel បាទយើងចាំមើលទាំងអស់គ្នាពី team នេះបើតុបជាប់ឈ្នះបើបុកជាប់បើបុកចោលឈ្នះបាទដោយខាង military អូកន្លែងនេះមិនដែរអូនៅគេដឹងយន្តសាររបស់ 5 minute អឺដឹងអឺ Dubai Club ដូចគ្នាអូអត់ទៅលៀបលៀបទេកណ្ដាលសិនប៉ុន្តែកណ្ដាលគេដល់វ៉ាវឥឡូវនេះគឺ 5 minute នៅខាងបុកអឺក៏ដូចតូបខាងតូបក៏ដូចជា The Michael នៅខាងបុកនិយាយទៅបើ 5 minute បើគាត់តូបជាប់ឈ្នះបាទនិយាយទៅបើអឺ The Michael សងគាត់តូបជាប់លើ Rinny នៅ A លើបើគាត់បុកជាប់ឈ្នះអញ្ចឹងយើងចាំមើលទាំងអស់គ្នាមួយភងកាត់ក្តី
5 mm ជាមួយនឹង Damaker បានដំណើរសងព្រេងព្រមទាំងពីរនេះយ៉ាងមិនដែរបាទដំណើរប្រយុទ្ធឈ្មោះទៅកាន់តំណែងជើងឯងចុងក្រោយគឺមកដល់4ពាន់ស្មើកន្លែងអ្នកដែលចាញ់វគ្គខ្វែងហើយមកផាញ់កន្លែងហ្នឹងគឺមើលមែនតើពិសេសគឺ Damaker បើសិនជាគាត់ចាញ់អ្នកសារគាត់នាំមក2តូន4តូនទៅ2អមាញ់មិនឥឡូវគឺខំបែក4ស្មើតែក្រុមទាំងពីរនេះគឺជាទឹកចុងក្រោយបង្ហាយបុនសម្រាប់ពីរអ្នកគាត់អស់កម្មកន្លែងហ្នឹងឯងគឺក្រុមឈ្នះឡើងចាញ់ធ្លាក់ fan ក៏ឆាតវើលមកស៊ូស៊ូ fire អមមុនអត់តាន់ឃើញឆាតទេណាឥឡូវនេះចុះពេញហើយឥឡូវឆាតមកហើយបាទគឺអ្នកលោលោឲ្យគាត់ទៅពី mention អ្នកនៅក្នុង AK គាត់ទៅឆាតវើលហើយម្នាក់នៅពីក្រោយវិញគាត់ទៅពីហួរឲ្យមកនៅខេត្តបាត់ដំបងនៅខេត្តទីមានជ័យអូ pro no snap ដាច់រីនេះបាត់ទៅហើយតែច្នៃឆ្នះធូរដូចគ្នាប៉ុន្តែឥឡូវនេះសមាជិក4តោននិង5តើ5 military អាចរៀបចំយុទ្ធសាស្ត្រយ៉ាងណាដើម្បីយកឈ្នះទៅលើ The Michael ក៏ដូចជា The Michael អាចរៀបយុទ្ធសាស្ត្រយ៉ាងណាផងដែរដើម្បីយកឈ្នះទៅលើ5 military អូខេបាត់ដល់ពីនោះប៉ុន្តែយ៉ាងណាមិញខ្ញុំថាBruno គាត់ដឹងតែរកយុទ្ធសាស្ត្របាញ់ snap វាទៅ snap មួយ snap គាត់ដឹងរកយុទ្ធសាស្ត្រ counter snap គ្នាហ្មងមែនចុងក្រោយ Bruno ហោរីនីតតែឃើញនិយាយទៅគាត់ snap ឡើងដឹងតិចនេះគ្នាគេ snap ឡើងណាឡើងណាពួក5 point អញ្ចឹង5 point ចំណុចល្អគឺអញ្ចឹងគឺទុំគ្នាបានយូរបើ3 point ដឹងដៃគេតែចាប់បាត់ចាប់អស់ point ហ្នឹងបងដឹងដៃគេដាក់ប៉ៅបាត់ឥឡូវ Bruno រករីនីតតែបានរីនីពេលនេះបោះមក keyboard ទម្លាក់មក keyboard ចុះតាំងខ្លួនជាអ្នកអធិប្បាយការប្រកួតដែរប៉ុន្តែកន្លែងនេះបាក់The Michael អាចនឹងតែមជាងព្រោះឯងគាត់មានសមាជិក15នាក់អញ្ចឹងយើងចាំអូទាំងអស់គ្នាមួយប្រើនេះរបស់ The Michael បើគាត់មកចូលឈ្នះបើគាត់មកអត់ចូលទេគឺគាត់ចាញ់អញ្ចឹងកន្លែងនេះ4ស្មើពង4ស្មើ5 military comeback is here ឬក៏ is I បាទដល់អ្នកគ្រប់គ្រងរបស់5 military សុំ sticker បែដូកណាពេលដែលក្រុម The Michael សុំ sticker វ៉ៅម្នាក់មួយមកបាទសមាជិក The Michael សពបរោះទ្រូង5ហាត់5នាក់ខណៈពេលដែល5 minute 4នាក់អាចទុកជាប់បានដែរទេ38វិនាទីចុងក្រោយតែប៉ុណ្ណោះប៊ូមរបស់ក្រុម The Michael មិនទាន់ដាក់ទេប៉ុន្តែគាត់ក៏មិនទាន់តម្រង់ទៅកន្លែងណាដូចគ្នាគាត់កំពុងតែនេះគាត់អាចអូកណ្ដាលបាញ់ជួបគ្នា3 2 1កន្លែងនេះ3កណ្ដង3ទល់1មិនឈ្នះទេរីអូសោកស្ដាយផងដែរកន្លែងនេះឌីវិការក៏បានមកឃ្លាទៀតអញ្ចឹងសោះតែ2នាក់តែប៉ុណ្ណោះ2ទល់នឹង5បាទកន្លែងនេះ5 minute 3បាទយ៉ាងមិនដែរអាចខោប្លង់មួយប្លង់នេះបានដែរទេតែគាត់អាចឈ្នះមកអូជីជីដាក់ប៊ូមបានទីសោបាក់បានសម្រេចបាត់ទៅហើយកន្លែងនេះឡើងទៅឆាប់យកតែម្ដងប៉ុន្តែអូជីជីបាត់ទៅហើយជ័យជំនះបានទៅលើដល់ Michael បាត់ទៅហើយបាទសោកស្ដាយចំពោះ5 military មែនតើដំណើរសងព្រេងរបស់គាត់ពីតំបន់ហ្នឹងឯងបាទបាទដំណើរប្រយុទ្ធឈ្មោះទៅកាន់តំណែងជើងឯកក្នុងតំបន់ទី1បាច់ចិញ្ចើមនៅក្នុងវគ្គសន្សំបន្ទុកតំបន់ទី2ខ្វះតែ